សម្រាប់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវធាតុទឹករាសី ថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់អស់លោកអ្នកក្នុងការសម្រេចចិត្តការងាររឺបណ្ដាក់តុនរកស៊ីក្នុងរឿងអ្វីមួយផងពីព្រោះថាផលជាផ្លែផ្កាតែងតែឆ្លើយតបមកវិញគ្រាន់ជាទីកក់ក្ដៅផងចំណែកបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរមានការលក់ចេញទិញចូលគ្រាន់រស់រវើគួរសមហើយបើចង់ចរចារឿងទំនិញអ្វីមួយផងតែងតែអាចសម្រេចសមដោយប្រកបជានិ
សម្រាប់អរលោកអ្នកដែលកើតឆ្នាំកុលធាតុទឹករាសីថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះដោយសារដួងរាសីឡើងខ្ពស់ដូចនេះផ្ដល់ផលល្អសម្រាប់ស្ត្រីក្នុងការចាត់ចែងកិច្ចការងារអ្វីមួយពីព្រោះថាផលល្អតែងតែហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរដោយសារដួងរាសីឡើងខ្ពស់ដូចនេះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់និងមានជោគមានជ័យល្អប្រសើរការធ្វើដំណើរទីជិតឆ្ងាយជួបភាពសក្តំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំបើចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុតហើយបើមានចំនួនវិវាទជាពេលវេលាល្អក្នុងការផ្សព្វផ្សាយថែមទៀតផងបាទចំពោះជោគជតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ជាក់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយខ្ញុំបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃមកតាមដានស្ដាប់នៅហោរាសាស្ត្រពី Channel របស់ខ្ញុំបាទនិងជាចុងក្រោយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា